អូនកាតៃហេតុអីបានមកធ្វើឈួតឈួនអញ្ចឹងនិចដឹងអត់ថាមនុស្សស្រឡាញ់គេតែម្នាក់ឯងវាជាចាប់ប៉ុណ្ណាចុះគេយើងបាននិយាយគ្នាហើយហីថាទោះជាអូនកាក៏យើងនៅអាចនៅមួយគ្នាបានដែរតែញ៉ោបានស្រឡាញ់និចឯងសំទោសនិចដែលកន្លងមកខ្ញុំខកខ្ញុំបោកប្រាស់និចសំទោសដែលខ្ញុំថែនិចលងជឿស្រឡាញ់ខ្ញុំតែម្នាក់ឯងពួកមនុស្សដែលខ្ញុំស្រឡាញ់គឺបងពេជ្រមែននេះទេខ្ញុំជីកតើយជាប្រភេទមនុស្សដែលគេហៅអើមានតែបងពេជ្រឯងតែនៅក្បែរលើទឹកចិត្តខ្ញុំដោយសារតែមើលល្អមកគាត់ទៅធ្វើខ្ញុំស្រឡាញ់គាត់